ទេសភាពអាជើងភ្នំអាកន្លែងកំសាន្តគេចិត្តផ្ទះខាងក្រោយផ្ទះលោកប្រធានាធិបតីប៉ូលប៊ីអាយ៉ានេះ ពល ប៉ូលប៊ីអាយ៉ាប៊ីយ៉ាប៉ូលប៊ីយ៉ាអាប្រទេសកាមេរូននេះជើងភ្នំគាត់ក្រោយផ្ទះគាត់ណាមានកន្លែងញ៉ាំចុកអីចឹងទៅវ៉ាវលយសាថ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 ាលើក្រោយយើងមកយើងទៅលេងនោះទៅលេងជើងភ្នំនោះឡើងទៅលើនោះនេះទៅចូលមួយទៀតហ៎អូលោកប្រធានទៅនេះមានច្រកចូលច្រើនច្រកម៉េះ ទៅត្រូវ អឺច្រកច្រើនណាស់ វៃឆ្វេងចេញស្ដាំ ចេញវិញមុំដាំមកក៏ឡើង កាត់ចេញស្ដាំចូលទៅឆ្វេង ដូចជា យេកោយប៉ាស៊ីប៉ា ទៅកាលជំនាន់មុនហ្នឹងសម្ដេចហ៊ុនសែនគាត់មុនកូវីដហ្នឹងគាត់ទៅតំបន់ចិនហុងចិនហុង Economic Zone នៅបៃចាហ្នឹងអូយន្តហោះក៏ទម្រួចហោះលើព្រេតសម្ដេចហ៊ុនសែនជិះឡាននៅមុខរោងចក្រខ្ញុំចេញពីផ្លូវជាតិលេខ3មកវិញកាត់ទៅបង្អើយ គេមិនប្រាប់ទេគេធ្វើបន្លំមកឃើញតែនោះតែមិននេះទេ ហើយតាមផ្លូវការពាវគេថាខ្ញុំគាត់នៅកន្លែងវិញខ្ញុំស្គាល់អូមែនទេឡាននៅនេះតាអង្គរៈមួយចំនួននៅនេះតា និយាយរួមនេះកុំមក COVID នេះដែរហ្នឹង។